ទី17ហឡូប្រិមិត្តនេះពេលទុំពេលទុំក7ហើយត្រួយ7អាខ្ចីនោះនោះអាខ្ចីនោះនោះមិនឡើងបេះកោបអានោះនៅស្រុកខ្មែរនៅអូស្ត្រាលីនៅនំកន្លែងប្រវល់ទេនេះអត់ទេនៅអូស្ត្រាលីអូស្ត្រាលីនៅបងប្អូនចង់បាន7បងប្អូនខ្មែរមកលេងអូស្ត្រាលីអមវរ៉ាត់វិកតូរ៉ាត់ឃ្វីនសលែនហ្នឹងមកដល់ផ្លូវហ្នឹងហើយចំផ្លូវហ្នឹងហើយផ្លូវអីគេខ្ញុំមិនដឹងផ្លូវអីទេផ្លូវហ្នឹងហើយព្រោះខ្ញុំអ្នកម៉ែបនសួរបងហ្នឹងខ្ញុំពីមុនខ្ញុំនៅណាតែគេភ្លេចផ្លូវភ្លេចអីហើយសួរតាឯផ្លូវណាផ្លូវហ្នឹងផ្លូវអីគេផ្លូវហ្នឹងស្គាល់ពីម៉ោង3ក្បែរមាត់សមុទ្រក្បែរមាត់សមុទ្រមានផ្លូវខ្នល់ជាតិអើហើយអាប់មកដល់នេះវាមានដើម7ដើម7ហ្នឹងហើយចាំទុកហ៎ចាំទុកហ៎តែមានដើម7ហ្នឹងហើយអើសុំទោសមិនមែនឆ្លើយទេប៉ុន្តែយើងអត់ស្គាល់ផ្លូវទេតែឆ្នេះចាំមកជួបទៅក៏បេះទៅនេះជារបស់រត់គេដាំឲ្យល្អមើលទេវានៅ Red Cliff Red Cliff អា Red Cliff ហ្នឹងបែរកន្លែងគេបណ្ដាំងសេះអូកន្លែងគេបណ្ដាំងសេះបាទ Racing Cove ឆ្នេះសុំប្រិមិត្តដែលតាមដាន SK ខ្ញុំមិនមែនមិនងាយដូចវាមិនសមរម្យប៉ុន្តែសុំអភ័យទោសណានិយាយលេងផងនិយាយលេងផងព្រោះអត់ទុកបើកឡានមួយថ្ងៃហើយណាស់ណាស់បាក់ជើងឡើងអើយណោះចាក់ពូតឡើយណោះបែរណាស់ត្រូវនិយាយអានឹងកាត់ចោលអូអូណោះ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 ឯអ្នកខ្លាំងនិយាយមកអាពលដាក់ងាត់ទេកំពុងរាំនេះបេះ7មាន7មួយជួរនោះតែ7ទាំងអស់SK Media.